នៅពេលយប់មកដល់ភូមិទាំងមូលស្ងប់ស្ងាត់លីណាកោតូយមើលទៅលើព្រះច័ន្ទហើយមានអារម្មណ៍ថាចង់ច្រៀងលីណាបាននិយាយប្រាប់ទៅឆ្មាមីឡូថាយប់ស្ងប់ស្ងាត់ណាស់ខ្ញុំចង់ច្រៀងឲ្យបេះដូងសប្បាយរីករាយនៅពេលច្រៀងស្រាប់តែមានសត្វមាន់ស្រែកថាយើងចង់ដេកណាស់ La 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 la. Oh, we want to sleep. Hey, why so sad? I feel so alone tonight. I'm here for you. You're never alone. Thank you. ចំណែកម្ចាស់លីណាឮសំឡេងនេះវាធ្វើឲ្យគាត់ចងចាំពីអតីតកាលរបស់គាត់នៅពេលដែលលីណាច្រៀងយូរយូរទៅសត្វមាន់ទាំងអស់នោះប្រែជាចូលចិត្តសំឡេងរបស់លីណាទៅវិញ I sing with joy under the moonlit sky. My heart soars high as the stars fly by. Come along, old friend. The night is calm. Let's enjoy this peaceful walk. ពួកគេយល់ថានេះគឺជាការប្រគំតន្ត្រីពេលយប់ដ៏សប្បាយរីករាយពេលអ្នកធ្វើអ្វីចេញពីបេះដូងវាអាចបង្កើតសេចក្តីសុខសម្រាប់អ្នកដទៃ។